បាទគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបាទកំពុងតែស្ថិតនៅនឹងទឹកដីនៃស្រុកបាទីតែម្ដងពុកម៉ែបងប្អូនហើយខ្ញុំចង់បង្ហាញអំពីទីតាំងដីមួយកន្លែងដែលទំហំក្បាលដីជាប់ផ្លូវបេតុងទំហំ15ម៉ែត្រនេះរហូតទៅដល់200ម៉ែត្រទៅតឹងហើយបើយើងនិយាយអំពីបណ្ដោយជម្រៅរហូតទៅដល់400ម៉ែត្រជាងហើយបើទំហំសរុបវិញដីនេះគឺមានទំហំ9ហិកតាជាងផងដែរហើយបើយើងនិយាយអំពី បរិវេណនៅជុំវិញទីតាំងនៃដីនេះដោយពុកម៉ែបងប្អូនបានមើលឃើញហើយមានរោងចក្រមានផ្ទះប្រជាជន ហើយយើងចុះពីផ្លូវជាតិលេខ3ត្រង់ចំណុចចិត្តផ្សារដើមរកាគឺចម្ងាយត្រឹមតែ3គីឡូកន្លះតែប៉ុណ្ណោះគឺយើងមកដល់ទីតាំងដីលក់ដែលជាប់នឹងផ្លូវបេតុងភូមិមានចរាចរណ៍អ្នកភូមិនិងចិត្តរោងចក្រចេញចូលមិនដាច់នេះបាទបន្តមកទៀតខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកមើលខាងក្នុងនៃទីតាំងដីលក់នេះវិញ អឺចំពោះឯទីក្នុងទីតាំងដីលក់នេះវិញគឺម្ចាស់គាត់ដាំដំណាំហូបផ្លែចម្រុះមិនតិចជាង30មុខឯងពុកម៉ែបងប្អូនហើយសម្បូរជាងគេគឺដើមស្វាយបើយើងនិយាយអំពីដើមស្វាយតាមការស៊ើបសួររវាងខ្ញុំនិងម្ចាស់ប្រហែលជា3500ដើមជាងអាចលើសហ្នឹងអានេះខ្ញុំនិយាយតួលេខជាងតិចទេ3000ដើមជាងហើយនៅក្នុងហ្នឹងមានដូចជាដើមច្រើនណាស់ដោយពុកម៉ែបងប្អូនមើលឃើញការថតរបស់ខ្ញុំអញ្ចឹងហើយចំពោះនៅក្នុងទស្សនវិជ្ជានៅក្នុងដី គឺពុកម៉ែបងប្អូនឃើញមានដបូលនេះហ្នឹងគឺជាទីមួយផ្ទះលំហែរបស់គាត់មានទំហំទទឹង12ម៉ែត្របដោយ18ម៉ែត្រហើយនឹងមានជារោងពីមុនមកគាត់ធ្លាប់ចិញ្ចឹមជាមាន់មានរោងចិញ្ចឹមមាន់3រោងហើយនឹងមានស្រះទឹកធំមួយហើយបន្ទាប់មកមានស្រះទឹកទូចទូចទៀតចំនួន3ផ្សេងទៀតផងដែរហើយចំពោះទស្សនវិជ្ជាជារួមនៅខាងក្នុងដីខ្ញុំបានបញ្ជាក់ពុកម៉ែបងប្អូនមុនហ្នឹងហើយឥឡូវនេះ ពុកម៉ែបងប្អូនមើលដីទាំងមូលគឺមានសិតតែរបងថ្មព័ទ្ធជុំវិញទាំងអស់បញ្ជាក់អំពីព្រំដីច្បាស់លាស់តែម្ដងអញ្ចឹងសម្រាប់តម្រូវការមិនថាការធ្វើជារោងចក្រធ្វើជារីសតធ្វើជាអីទេពុកម៉ែបងប្អូនទិញដីនេះគឺយើងមិនបាច់បារម្ភថាត្រូវការចំណាយលុយធ្វើលបងឬក៏ត្រូវការចំណាយលុយចាក់ដីទេដីនេះគឺខ្ពស់ហើយស្រាប់ប៉ុន្តែបើសិនជាតម្រូវការនៃការចាក់អាចពុកម៉ែបងប្អូនចាក់បន្ថែមតិចទៀតក៏បានដែរប៉ុន្តែខ្ញុំចង់បញ្ជាក់ថាដីគឺរៀងខ្ពស់ហើយ ហើយចំពោះឯដីគឺមិនលិចទឹកនោះទេលបងក៏មានលបងថ្មព័ទ្ធជុំវិញដំណាំហូបផ្លែក៏ចម្រុះសំខាន់ដីជាប់នឹងផ្លូវបេតុងរត់រហូតទៅដល់200ម៉ែត្រជាងផ្លូវបេតុងទំហំ15ម៉ែត្រផ្លូវភូមិចេញចូលចរាចរណ៍អ៊ូអអញ្ចឹងសម្រាប់ព័ត៌មានលម្អិតផ្សេងៗពុកម៉ែបងប្អូនអាចអញ្ជើញមកមើលទីតាំងដីនេះដោយផ្ទាល់ឬក៏អាចទំនាក់ទំនងមកខ្ញុំបាទក៏បាននិងទំនាក់ទំនងក្រុមហ៊ុនដៃគូសហការបងប្អូនរបស់ខ្ញុំបាទក៏បានដូចគ្នាផងដែរសូមអរគុណ។